សួស្តីបងប្អូនវិស័យខាងជ័យធនាវិស័យវិស័យស្នាដាទេណាថ្ងៃនេះខ្ញុំ preview ពីការឆេងក្លុកមួយទៀតហើយរោនេះមកមកទុកចូល AP ទៅអីណាហើយនេះគឺសម្រាប់ដូរហើយអត់តំណដូរបានមួយទៀតទេដោយសារថាត្រូវគ្រប់ OBS 800បានគ្រប់អានោះខ្ញុំកុំឲ្យវាខាតអញ្ចឹងទុកខ្សែជីហើយខ្សែជីអញ្ចឹងខ្ញុំដូរតាមជីហៀងសិនចាំវាក្រោយដូរមួយទៀតហើយនៃការដូរហ្នឹងគឺខ្ញុំចង់ពាក់វាទៅលើវិញណាអញ្ចឹងខ្ញុំគាត់ថាទៅឡើងទៅជីងមកពងវាតម៉ានម៉ានដែរហ្នឹងមិនទាន់មិនសិននេះដល់នេះចាំគ្រូ6,000 ចាំគ្រូទៅទៅលើអាវយកអាវសិននេះវិញអានេះបូកអត់មានយ៉ាងទេអូខេហើយហ្នឹងគឺយើងដូរគឺខ្ញុំនេះនេះក្នុងនេះចែកក្នុងនេះគឺវាត្រូវការអានេះ400អានេះ200អញ្ចឹងខ្ញុំមានហើយមានគ្រប់អស់ហើយណាសាតានេះមួយទេអញ្ចឹងខ្ញុំដូរមួយសិនចាំពីក្រោយខ្ញុំដូរមួយទៀតអូខេហើយអានេះខ្ញុំដូរដូរខាងលើមុនចុះខាងលើមុនផ្កាយនេះអានេះនេះអានេះខាងលើនេះខាងលើអញ្ចឹងខ្ញុំគាត់ថាអរនេះគាត់ហើយខ្ញុំដបវីដេអូវាមកអញ្ចឹងវារែងដល់មកឲ្យវាបាន HI OBS ល្អតាអូខេហើយចាំវាហើយវាក្រោយទៀតខ្ញុំដូរនឹងនេះមួយទៀតអញ្ចឹងអានឹងវារែងដល់មកឲ្យទេមិញតែនេះខ្ញុំត្រូវការដែរបើសិនជាយើងអត់ត្រូវការអញ្ចឹងយើងអាចនេះបងនេះយើងអាចគ្រប់មនេះដូរនេះដូរយកចូលក្នុងនេះដែរមិនទាន់ដឹងនេះចូលនេះយើងយក point នេះដូរចេញវាមកគ្រប់100យើងអាចដូរយកនេះមួយផាន100ស្មើនឹងនេះមួយហើយមួយនេះគឺយើងអាចចុចទៅដើម្បីឲ្យវាយើងដោះ item ទាំងអស់ដើម្បីឲ្យវា reset ប៉ុន្តែយើងត្រូវពាក់អានេះទៅលើខ្លួនអញ្ចឹងវា reset តែហ្នឹងវា random ឲ្យអាណាឡើងអាណាចុះចឹងហ្នឹងហើយពីខ្ញុំរអាចខ្ញុំកាត់វាពាក់សិនអូខេណាមែនខ្ញុំទៅពីជើងអើជើងនោះវិញចឹងខ្ញុំដូរហើយនៅសល់អានេះ300ខ្ញុំនៅសល់100ទៀតមកវិញដូរវាគ្រប់ហើយវាត្រេពីរោបស់ខ្ញុំហើយអញ្ចឹងខ្ញុំក៏ណាស់ណាព្រលឹកលូនចានេះយ៉ាងពីបានវិញវាសាំងកាត់ level វា3នេះ5 level មកអញ្ចឹង85នេះរួចអត់បានអូខេចង់វាពាក់លើខ្លួនបានហ្នឹងហើយចង់វាបោកឲ្យយើងតាមបោកអីចាយហ្នឹងអញ្ចឹងទៅធ្វើដល់នេះក៏វាចេញដែរហ្នឹងទៅដល់អញ្ចឹងខ្ញុំពាក់ដល់នេះវិញអូខេចង់វាឡើង8.2ហើយទៅពេលខ្ញុំគ្រប់អានវិញពាក់ទៅលើនេះមួយគូទៀតខ្ញុំវាអានតាមច្រើនThank you.
hay cái này cứ bỏ thon đá nó toàn hạt chỉ mũ thế hay là này nhầm thờ ca chả sao nhé. Ok sao luôn cứ nhầm đọc nhé đọc hẳn muối cái bài tết bốn toàn đọc tên lắm đọc về tới chỉ đơn ca trả lòng ok xem phần đồng thế có vậy người ban và chị pi rồi ta tàu nguồn được chị có chuyện ban bây mới tiếp bản đồ à bản đồ ảo muối bản ổ bây giờ sẽ phạm sẽ phạm để thấy phần ảo bản ổ mà phải đá nó ổ phải cho nó ngon hơn bán dày dày thế lấy chục nước mắm chục trừ hai một bị chiếm trong bộ ai thêm thị và này lộ bộ với gì chơi
chào. Sát hơi mong bây giờ. Cái đó nếu như cái tình gây gì.